Hello សួស្តីប្រិយមិត្តអរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយនៅក្នុង Channel Like Cake អូខេគឺវគ្គនេះគឺយើងនឹងលេងដែរ game ដែរ Mobile Legends ទៀតហើយហ្នឹងហើយអូខេឥឡូវយើងមិនណាខ្ញុំជួយថាខ្ញុំជ្រើសរើស Hero មិនចុចចុចចុចឡើងមិនទៅជួស Hero ហ្នឹងទូសាននេះ slow slow មិនទេអអធិស្ស្រ័យមកអូខេខ្ញុំលេង solo ទេពួកក្នុង game ខ្ញុំអត់សុខជិះលេងហ្មងអ្នកនរអស់គ្នាចុះនេះគេតាគ្នាឯងនេះគេចុះមើលកូមឯងអូអានេះតងាប់ទេខ្ញុំ slow បាត់ហើយអ៊ីនធឺណិតខ្ញុំចឹងហ្មង bro អឺសាំទៅប៉ែមកវិញអឺចប់ហើយអ្នកនរអស់គ្នាខ្ញុំអត់ដឹងហ្នឹងអ៊ីនធឺណិតសាំទៅប៉ែបាត់ហើយចាប់ហើយឥឡូវយើងកិច្ចមនេះវិញអូអូខេស្ញាក់គេអត់នោះអូតុំរួចទេ bro អូតុំរួចទេអូខេហប់ស្រីតែម្ដងបាទបានសុំទៅដល់ផ្ទះយើងវិញណាសុំទៅផ្ទះវិញពួកមានប្រូម្នាក់គាត់ថាអូខេឥឡូវយើងជើញនៅផ្ទះវិញបានកុំនោះយូរពេកព្រោះឈាមយើងតិចមែនទេប្រូម្នាក់គាត់ខមមិនប្រាប់ខ្ញុំដែរថាបើសិនជាអស់ឈាមអាចទៅផ្ទះវិញយើងណាហ្នឹងហើយអូខេហើយវគ្គនេះគឺខ្ញុំលេងតែ classic ទេហ្នឹងហើយហើយអ្វីដែលសំខាន់ហ្នឹងគឺ hero របស់ខ្ញុំឈ្មោះអីទេនេះបើវា slow slow ខ្ញុំចុចចុចយកទៅមិញអូខេអឺអឺអឺងាប់ហើយងាប់ហើយងាប់ហើយសាមដែរយើងជិះចូលលឿនពេកអីមិនចាប់ហើយចាប់ហើយចាប់ហើយតោះតោះហេរ៉ូនខ្ញុំសូវប៉ិនលេងវាកាន់កាប់ដាវកាប់អីខ្ញុំសូវបកាយមិនមានរំថានចឹងមិនពេលខ្លះតើយើងអត់ចេះលេងI'm a man with sad stories. ដឹងថោកជាមិនអីមិនចឹងណាហាងាប់ហើយអអចំចិត្តកាប្រូជួយញោមផងហ្នឹងដាក់ប្រូអូងាប់បាទចូលខ្លាំងគាត់បើវិញមិនដល់នេះមែនកិច្ចមិនវិញមកផ្លែអាយអត់ឈាមហើយអីយកមិនឈ្នះគេនោះវិញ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 លេនរត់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 អឺតបយោតាមតប៉ែមកអូយដល់កហ្មងបាទ9ទល់6បាទសង្ឃឹមឈ្នះអត់វគ្គនេះវគ្គមុនខ្ញុំលេងដែររ៉េងហ្នឹងហើយហើយវគ្គនេះគឺលេងខ្លាសិកគឺវគ្គធម្មតាទេមិនដឹងថាបែបណាហើយបាទហ្នឹងហើយមួយចុះទៅមិនដែលថារស់សោះអូខេខ្ញុំសើចប៉ិនប្រើអីយ៉ាយ៉ាយ៉ា
អើអីអីស្អីរស់ទេឡរស់ទេបងរស់ទេរស់ចំចំអឺអាបោជួខ្ញុំទៅសាវដល់ពេលអញ្ចឹងឯងនឹងអស់ឈាមមកលីង3ដែរប្រូឈាមយើងតិចអត់អីទេតែបន្តដំណើរទៅមុខទៀតហ៎ដាក់ចោលអូនពីមកទៀតឡើយមកដុំដុំនោះមិនដែលថានៅរស់ទេតោះយើងជួយវាយគ្នាលេងអូខេអាអេអូខេយើងវាថយចូលទៅកាប់ទៅណឹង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 ដាច់ចោលមកបាទទឹកមិនវិញងាប់ជួយម៉ៃឡោះអញឯងងាប់ជួយម៉ៃឡោះគេចមកវិញមកអីអាបោះយកតែកុំកាប់ខ្ញុំតែកុំកាប់ងាប់ប្រោយអើយតែឈាមតិចទៅតតាំងមកគេមិនរួចទេរត់មិនរួចហ្មងអ្នកនរគ្នាចាញ់គេវគ្គនេះតាមទៅជាអត់ឈ្នះគេទេតាមើលយូរទៀតណាដល់កមកវិញទៅបានប្រហែលខៀល3ខៀលហើយអ្នកនរតិចមែនទេយោយោអឺដាក់កាបអើកើអើស្អីស្អីដាក់ចោលទៅហើយស្អីទៀតអើកាប់អានេះប្រហែលយើងអាចឡើងទៅលើបន្តិចវិញហើយតែដឹងយ៉ាងណាយ៉ាងណីបងអូខេយើងវិជាពេលបន្តិចព្រោះអីវាចាំអានវាមកអាឈាមនោះវាក្រដើរមកដល់មកយឺតមែនទែនចុះអានោះមកទៀតវិញអឺចាប់បងនេះឈ្នះហើយឈ្នះវគ្គនេះអឺអានោះមកទៀតតែអានោះចាំមួយសិនណាយ៉ាងណាក៏អញវាយសម្លាប់គ្នាឯងមួយងាប់ដែរអើយតែមកយើងតែម្នាក់គេពីរនាក់មិញតែគ្នាយើងនេះមានតែចិត្តនឹងមិញងាប់ទៀតបាទចាំយូរទៅណាឥឡូវយើងចាំមើលចូលមកឥឡូវយើងអាចចេញទៅបាយប្រទីគេបានតែគាត់ថា18ទល់17បាទគៀកគ្នាមែនតែនហ្មងឥឡូវគ្នាយើងកំពុងតែប្រយុទ្ធហ៎យើងគ្នាយើងនេះខ្លាចខ្លាចដែរហ្នឹងវាពិបាកដែរហ្នឹងចង់រត់ដេករឿងលឿនជាងមុនអានយ៉ាមែនតែនអាមែនរត់ឯប្រូចំតែមានគ្នាច្រើនមែនអាយដេញអេប្រូអឺអាបោះជើងនេះឈាមឆ្អិនមែនអឺអូចាប់ហើយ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 អឺឈ្នះវាទេងាប់ដែរវានិយាយទៅវាវាយអត់ស្រុះគ្នាមិនទេបាទមកយើងរស់វិញគឺថាវាទៅបញ្ចូលឈាមណែនបាទទៀតខ្ញុំសើមកដល់ពេលអញ្ចឹងហើយ2ទល់21បាទគៀកគៀកកាត់គ្នាមែនទែនចុះនេះលេឡាមែនចាប់ហើយចាប់តតតតតនៅគៀកគ្នាតិចកុំឲ្យឆ្ងាញ់គ្នាតិច
រត់ទៅសួរបួរប្រូនិយាយថាចពប់ជើងដួលគឺតើគាត់ថាបន្ទុករបស់យើងគឺថាគិតគិតគ្នាខ្លាំងមែនតើហ្មងអូខេយ៉ាយ៉ាយ៉ាអីយ៉ាយ៉ាយ៉ាមកខ្លាចអីមកជួយខ្ញុំចង់ហ៊ានអីយ៉ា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 គិតអស់វិញគិតវិញងាប់ដែរលុយ38ហ្មងចុះ23ទៅ23ទេអរុយជិតនឹងបាទអរុយសាហាវសាហាវយ៉ាងហ្នឹងបាទហើយយើងទប់មិនរួចតែហ្មងនិយាយចំហ្មងខ្ញុំអត់សូវដឹងតិចនិចលេងប៉ុន្មានអ្នកនរគ្នាហើយតែបើដឹងឲ្យអាចខមមិនប្រាប់បន្តិចទូចខ្ញុំផងហ្នឹងឯងដើម្បីឲ្យខ្ញុំយល់ដឹងបន្ថែមពាក់ព័ន្ធជាមួយនឹងការលេងជាមួយនឹង The Mobile Legends ហ្នឹងអញ្ចឹងណាហ្នឹងឯងព្រោះការធ្វើវីដេអូនេះគឺធ្វើអត់សូវចេះប៉ុន្មានទេហ្នឹងឯងចេះតើតើអញ្ចឹងណាហ្នឹងឯងមិនសូវដឹងពីរបៀបរបបនៃការលេងអញ្ចឹងមិនដឹងថាលេងមិនអូខេតែគ្នាអញ្ចឹងនៅណាទេបែអាហើយដល់តើឯងមកមកបោះគេទៅទៅអេស្អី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 ប្រូអូខេចាំឡើយយើងស៊ីពួកដែរក្មេងៗហ្នឹងតាហើយដៃហ្នឹងអូខេពួកច្រើនទេចូលឈាមជួយអីប្រូអើអើដាក់អើយូយអាបោះយោចំទៅមើលមុខគ្នាចឹងសិនចំមុខតាណាបិអូហូហូអូខេអាវាសត់លឿនមែនទែនឈាមអានោះវាស៊ីយោឯងហ្មងខ្ញុំសរសើរដល់ពេលចឹងអូកន្លែងណាក៏គ្រោះថ្នាក់ដែរបាទកន្លែងណាក៏គ្រោះថ្នាក់ដែរអត់រួចខ្លួនមែនបាទនិយាយតែយើងបន្ថយពេកកាលណាតែបន្ថយពេកចូលដល់បន្ទាយគេមានរួចទៀតណាហើយគេហៅថាមិនចេះមានតិចនិចក្នុងការលេងដល់ពេលអញ្ចឹងវាងាប់អញ្ចឹងហ៎បាទឥឡូវយើងចាញ់គេវិញហ៎បាទឈ្នះម្ដងចាញ់ម្ដងឈ្នះប្រហែលជីវៈនេះប្រហែលជាអាចឈ្នះបានទេតាមើលពួកវាគៀកកឹតគ្នាអញ្ចឹងណាអូខេមើលទៅខ្ទេចខ្ទីអលមលាយអស់ហើយបាទមិនសល់តាមើលអើបាញ់ប្រូបាញ់ចំរត់អីអូខេឥឡូវយើងចាញ់គេមកបន្ទុកអីបាទ An ally has been slain. ចាំតាយវិញអូខេងាប់ទៅដែរបាទអូឈ្នះគេទេវគ្គនេះ An enemy has been slain. សំតប៉ែមកវិញវាយូរទៅណា20នាទីណាក៏ដើររាប់ម៉ោងទៅមកនេះរួចទេនេះអូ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 អាចអាចចាំមើលអាចអឺអឺរត់ឲ្យរត់ឲ្យថែមហ៎ប្រូអឺដាក់ចោលទៅមកអូខេឥឡូវយើងទៅទូបបាន32វិញហើយវា31វិញហើយនិយាយទៅគឺថាវានិយាយទៅគឺវាចិត្តគ្នាមែនតើហ្មង31 32បាទ
ចឹងវាពិបាកស្មានដែរឥឡូវយើងទៅជាមួយនឹងដៃគូរបស់យើងទៀតដៃគូដកកកាន់តែដាវឯងបាទហ្នឹងហើយអត់មានអីបាញ់ទេប្រើតែហ្នឹងហ្មងទៅហ្នឹងហើយតែចេញមកអូនចុះអូនេះសាហាវហ្នឹងដាក់អស់ឈាមលឿនមែនសាហាវហ្នឹងសាហាវហ្មងនេះចុំទៅប្លង់នេះវិញអូកូនគាត់កើតខ្ញុំចាំមើលឈាមខ្ញុំអត់តន់ដើរហើយខ្ញុំវាយមកគេឈ្នះចុះអូខេគេទេងាប់មិនដែលអាឈាមគេសោះតិចដែរសិនហ្នឹងខុសគ្នាប្រហែលផងឆាច់ឆាច់ងាប់មកគេបាត់អឺនីតិកានយូនេះ30ប៉ែហ្មងហើយខ្ញុំបើកដំបងមិញវាអ៊ីនធឺណិតសោយទៀតដល់កហ្មងចប់ហើយចប់ហើយចប់34 35ហ្នឹងឯងបាទលើគ្នាមួយលេខ2លេខហ្នឹងតែវាជាមិនអាចឈ្នះបានទេតាមមើលវគ្គនេះព្រោះអីវាគេថាយើងទៅមិនរួចណាចាំមើលសិនហ្នឹងហើយតោះបាត់គ្នាយើងអស់ហើយទៅខាងណាខាងណីទេផែនទីខ្ញុំសោះជិះមើលទេអ្នកនរនេះចាលេងលេងទៅហ្នឹងចាទៅប្រទីគេរហូតទៅគេវាយចង់ងាប់ហ្នឹងដល់កហ្មងអូស៊ីគ្នាអីសិនណាអឺចុំចុំអូនេះតើចាត់ការវាចោលត្មងនេះអីលេលត់អីមិនរួចទេនោះ Our turret is under attack សាមងចាត់ការប្រូតិចតិចអត់អូខេមួយយើងអាចមានសង្ឃឹមវិញតាមមើលយូមែនតើមកខ្ញុំចេញដំណើរអីចឹងណាខ្ញុំចង់ទៅចិត្តអាពួកហេរ៉ូនោះតោះបាយក្បួនណាអូខេយើងទៅជក់ប្រូមួយសិននេះកូនពងឲ្យឈប់កាន់ដាវឥឡូវរត់ទៅទៀតបាទចំចំចំតតតតតចោលអត់ហើយដល់វែកយើងស៊ីចុកហើយហឹមគិតគិតគិតហើយម៉ែអើយ38ដល់កវិញអូខេយ៉ាងណាក៏យើងមានបន្ទុកក្នុងការឈ្នះគេដែរហ្នឹងហើយអូខ្ញុំលេងនិយាយចំគឺអ្នកទាំងអស់គ្នាបើសិនជាខ្ញុំលេងមានកំហុសខុសឆ្គងសូមអធិស្ឋានផងហ្នឹងហើយហើយកុំភ្លេចបើសិនជាជួយចិត្តកុំភ្លេចជួយ like ម្នាក់មួយជួយ comment ខាងក្រោមផងដើម្បីខ្ញុំបាទកែសម្រួលបន្ថែមអញ្ចឹងហ្នឹងហើយ
ព្រោះអ្នកទាំងអស់គ្នាបានដឹងហើយធ្វើការលេងរបស់ខ្ញុំមិនមិចអីចឹងហើយណាមួយខ្ញុំទំលេងបាន2ទៅ3ដង4ដងទេហ្នឹងហើយហើយក្នុងការខ្ញុំចាប់ដើមលេងនេះគឺខ្ញុំរិកកອດលេងចឹងព្រោះអីខ្ញុំគិតថាហ្គេមមួយនេះគឺមានការពេញនិយមហើយរងថ្ងៃខ្ញុំអត់សូវមានពេលធ្វើវីដេអូទេដល់ពេលចឹងអត់សូវមានការលេងច្រើនតាក់ទងជាមួយនឹងការលេងធម្មតាធម្មតាចឹងហើយឥឡូវនេះក៏វាមិនលេងអីខ្លាំងណាស់ណាដែរគ្រាន់ថាយើងលេងទៅមកលេងកើតចឹងមកមកថាគេស្លាប់យើងរស់យើងរស់គេស្លាប់ចឹងហ្នឹងហើយអូខេវីដេអូនេះមានតែប៉ុណ្្នឹងអរគុណច្រើនសម្រាប់ការតាមដានកុំភ្លេច Like Subscribe ដាក់កណ្ដឹងម្នាក់មួយនៅក្នុង Channel Like គេផងដើម្បីតាមដានជាមួយនឹងវីដេអូខ្ញុំបន្តទៀតអរគុណច្រើនបាទ